បាទសួស្តីបងប្អូនពុកម៉ែទាំងអស់គ្នាអើយហើយនៅចង់និយាយថាអើយម៉ែអើយម៉ែជីវិតអ្នកក្របានស៊ីតរិនម្ដងម្ដងនិយាយពីសវាយទៅឡើងឋានសួគ៌7ហើយជាប់មែនទេអ្នកអស់គ្នាអើយអូយហូនមកដើមដែរហើយបងអើយអើយអូអាស្អុយមិនគេស៊ីដែរអត់បោះចោលក៏ដើមបានស៊ីទេអើយនឹងតរិនទុំដើមមែនទេអ្នកអស់គ្នាជាតិទៅមកអើលើកមកដើមដែរអើលើកខ្លះណាអូចូលខ្លះអីខ្លះហើយអូអាស្លៀតប្រឡោះអីមែនទេអ្នកអស់គ្នាអូយសាច់តអូឈ្ងុយអើយឈ្ងុយម្លាំងម្លាំងអូយដាក់អានស៊ីទេមែនបងអស់គ្នាអូយសបកសបកនឹងទុកដាក់ចងក្នុងមុងដាក់ខំជ្រក់ក្នុងមុងអុយហាត់អូយតូចមែនតូចតែតែសាច់សុទ្ធតែម្ដងអូអូអូបងអស់គ្នាអើយតាមដានវីដេអូខ្ញុំមកចប់អាចស្ងាញ់ប្រពន្ធណាអូយទឹកគ្រាប់ទឹកហាត់ទៀតអានេះអ្នកទឹកគ្រាប់ហាត់អីជាដើមលាក់នឹងលាក់ទៀតអូយព្រោះអូយទាំងមកម៉ែមិត្តភក្តិឲ្យមិនចាំងខ្ពងអឺឈ្មោះដល់100ជាតិបងអស់នេះអូយទៅរៀនឈ្មោះវ៉ាញ៉ាំទៅញ៉ាំទៅអូយត្រីកំដៅហៀងទៀតមកអូចង់និយាយថាឈ្ងុយអញ្ចឹងខិតមកនេះអូយអូហើយណាធំមួយនេះដឹងបាច់ស៊ីបាយទឹកហ្នឹងនេះអត់បាយហ្មងណាអូក្មេងកាន់ភូមិម៉ែនេះកាន់ទុយបាននេះក្មេងអាណាគេឲ្យស៊ីច្រើនហ្នឹងអឺអឺនោះហ៎ណាអាទៀតណាលោកអើយអូខ្ចោចាប់បេះដូងហ៎អូយមកឆ្ងាញ់មើលតែអស់នេះឲ្យដើរអូចង់អួលអឺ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 អអឺណាអឺណាអឺអឺអឺទិញឋានទៀតទីដល់ហើយអឺអឺអើវីដេអូមានប៉ុណ្ណឹងបាទអរគុណយើងហើយប្រាក់សម្ញាមប៉ាអរគុណបាយបាយ